ចាសូមគោរពជំរាបសួរបងប្អូនជាទីស្រឡាញ់រាប់អានពីសួនសារិកាហ្វាមន្ទីរមានជ័យចាវីដេអូនេះគឺផ្ញើជូនចំពោះបងប្អូនដែលគាត់ស្រឡាញ់វិស័យកសិកម្មចិញ្ចឹមមាន់ចិញ្ចឹមទាណាបងប្អូនចាសម្រាប់ពេលយប់នេះដែរគឺពូម៉ៅគាត់បានធ្វើវ៉ាក់សាំងចាបងប្អូនដោយសារពេលថ្ងៃក្តៅខ្លាំងចឹងយើងអត់បានធ្វើវ៉ាក់សាំងទេអញ្ចឹងការធ្វើវ៉ាក់សាំងជាទូទៅគឺធ្វើពេលមេឃត្រជាក់បងប្អូនចាត្រជាក់ត្រជាក់អញ្ចឹងពូម៉ៅគាត់ជ្រើសរើសយកពេលល្ងាចបងប្អូនចាចាដោយដែលបានធ្លាប់ជម្រាបជូនបងប្អូនអញ្ចឹងថាការដែលយើងចិញ្ចឹមគឺកូនមាន់ដែលទៅទម្លាក់ថ្មីថ្មីគឺយើងធ្វើវ៉ាក់សាំងឲ្យបងប្អូនចាប៉ុន្តែការជ្រើសរើសរបស់ខាងខ្ញុំនេះគឺធ្វើចាប់ពី50ក្បាលចា50ក្បាលឡើងអញ្ចឹងយើងវ៉ាក់សាំងងាយស្រួលបងប្អូនចាចានេះគឺវ៉ាក់សាំងយូកាសបងប្អូនចាយូកាសហ្នឹងគឺធ្វើចាប់ពីពេលទម្លាក់ពេលកើតរហូតដល់មួយសប្តាហ៍ចាមាន់នេះគឺប្រភេទមាន់អេស៊ីបមាន់សំឡីមាន់ម៉ុងហ្គោលនិងមាន់ស្រែចាមាន់ខ្មែរយើងណាបងប្អូនចាចាបងប្អូនចំពោះការធ្វើវ៉ាក់សាំងគឺតលតែមាន់របស់យើងមានសុខភាពល្អដែរចាំយើងធ្វើណាបងប្អូនបើសិនជាមាន់យើងខ្សោយសុខភាពអត់ល្អទេអញ្ចឹងបងប្អូនត្រូវរងចាំសិនចាឥឡូវមាន់របស់នាងខ្ញុំនេះសុខភាពល្អល្អណាស់បងប្អូនចាស្ទុះល្អមែនទែនទៅបង្កើតបាន2ថ្ងៃទេនឹងចាទៅតម្លាក់ចេញពីម៉ាស៊ីន2ថ្ងៃចាពូម៉ៅចាប់ដើមធ្វើវ៉ាក់សាំងចាវ៉ាក់សាំងថ្ងៃនេះគឺបាន100ក្បាលបងប្អូនចាចានៅពេលដែលបងប្អូនជ្រើសរើសការធ្វើវ៉ាក់សាំងហ្នឹងគឺគេមានតារាងក្នុងការធ្វើវ៉ាក់សាំងឲ្យបងប្អូនចាយើងធ្វើតាមការវិភាគនៃការធ្វើវ៉ាក់សាំងហ្នឹងទៅបងប្អូនចាចាបងប្អូនទោះបីជាយើងធ្វើវ៉ាក់សាំងហើយក៏ដោយប៉ុន្តែក៏បងប្អូនកុំភ្លេចនៅថ្នាំបង្ការការពារនៅរាល់ការប្រែប្រួលនៃអាកាសធាតុចាយើងត្រូវតែមានថ្នាំបង្ការជាប់ជានិច្ចណាបងប្អូនចាហើយសម្រាប់ពេលវេលាដែលផ្ទុះជំងឺផ្សេងផ្សេងចាបងប្អូនក៏ត្រូវមានថ្នាំសកួរសម្រាប់ព្យាបាលដែរព្រោះយើងមើលអត់ឃើញដូចគ្នាណាបងប្អូនប៉ុន្តែមិនតែវ៉ាក់សាំងហើយក្តីតែយើងក៏មិនត្រូវធ្វើប្រហែសដែរយើងក៏មិនត្រូវជឿជាក់ទាំងស្រុងទៅលើវ៉ាក់សាំងដែរតែយើងត្រូវតែធ្វើមានន័យថាវាយ៉ាងណាក៏យើងធ្ងន់ខ្លួនដែរបើសិនជាយើងបានវ៉ាក់សាំងហើយបន្ទាប់ពីវ៉ាក់សាំងហើយក៏យើងត្រូវតែមានថ្នាំការពារថ្នាំបង្ការចាពីជំងឺផ្សេងផ្សេងហ្នឹងហើយចាបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនគឺការធ្វើវ៉ាក់សាំងយូកាសចាលើកទី1ទៅលើចំនួនមាន់100ក្បាលចាហើយក៏សូមគោរពអរគុណអរគុណហើយអរគុណទៀតចំពោះបងប្អូនដែលធ្វើការកម្មងកូនមាន់ពីក្នុងសួនសារិកាហ្វាមហើយអរគុណចំពោះបងប្អូនដែលតែងតែតាមដានទស្សនាវីដេអូនៃការចែករំលែករបស់យើងខ្ញុំចាពីសួនសារិកាហ្វាមមន្ទីរមានជ័យអរគុណសូមគោរពលា năm cái lăng nếu như mà muốn cho liệt đó.